បាទជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាទេសភាពពីជើងភ្នំឱរ៉ាល់បាទគឺបែកនៅខាងទឹកធ្លាក់ជ្រាវហើយខែនេះនៅតាមដងផ្លូវគឺមានទេសភាពស្អាតណាស់ខៀវស្រស់អំព្រងតែម្ដងបានធ្លៀងធ្លាក់មួយមេពីរមេអញ្ចឹងណាហើយពពកចុះបាំងជើងភ្នំចិត្តឈឹងហើយនេះគឺតាមភាពព្រលឹមឡើងដែលពួកយើងចេញដំណើរទៅពពកត្រី នៅក្នុងចការអំពៅបាទប្រឡងស្អាតណាស់ប៉ុន្តែគាត់ថាអត់មានត្រីទេគឺបបកអត់បានហើយក៏នាំគ្នាបន្តដំណើរឡើងទៅលេងទឹកជ្រោះវិញដើរឡើងរហូតជុំគ្នាយ៉ាងទៅមួយយើងមានគ្នា5នាក់មកដែរប្ររាជប្រហៀងហើយនឹងយ៉ាបាទនិងប្អូនម្នាក់ទៀតនាំគ្នាដើរឡើងទឹកជ្រោះជ្រាវនឹង រាជហៀងយ៉ានាំគ្នាលេងទឹកសន្ទុះដែរហ្នឹងហើយនៅលើហ្នឹងអឺទេសភាពស្អាតណាស់បាទនេះយើងដើរដល់ដំណាក់ទី3ប៉ុន្តែយើងអត់បានបន្តដំណើរទៅដល់ទី7ទី9នេះទេព្រោះវាល្ងាចពេកហើយចង់មកចាប់ក្តាមវិញយើងចាប់ក្តាមបានច្រើនដែរអត់បានថតសកម្មភាពចាប់ក្តាមទេព្រោះពេលហ្នឹងមេឃភ្លៀងអត់អត់អាចកាន់ទូរស័ព្ទថតបានអញ្ចឹងយើងចាប់ឲ្យដាក់ក្នុងបេនឹងយកទៅធ្វើអីហូបពេលល្ងាចឡើងល្ងាចឡើងហ្នឹងយើងចាប់ក្តាមហ្នឹងផងយើងយកទៅសោះទៅធ្វើម្ហូបធ្វើអីជ្រលក់អំបិលម្រេចចឹងណាក្តាមហ្នឹងគឺក្តាមភ្នំបាទមានសាច់ឡើងណែនហើយរសជាតិអូឆ្ងាញ់ស្រួយស្ញោកមានពងមានអីនៅហ្នឹងទៀតហើយដល់មេឃភ្លៀងគឺយើងចេញចាប់បានហើយក្តាមភ្នំហ្នឹងវានៅតាមចលងអូតាមថ្មតាមអីចឹងហើយពងវាធំធំឆ្ងាញ់ក្តាមហ្នឹងហើយយើងមានអឺតុងសុំតុងជ្រុងចេកល្ងាចឡើងយើងចាប់តុងបានដែរបាទដាក់តុងជ្រុងចេកមួយឆ្នាំងហើយអឺក៏មានង៉ាំងៅដែរមានង៉ាំងៅកែបទៀតកែបក៏យើងចាប់បានច្រើនដែរកែបយើងចាប់បាន2គីឡូហើយកែបធំធំ4 4កែប2គីឡូហើយនឹងមានតឡនតនមានអីខ្លះទៀតបាទនេះសង្កែបធំធំយើងចាប់បានដល់ពេលដាក់កំពងទៅ4ហ្នឹងឡើងពេញមួយខ្ទះហ្មង2គីឡូមួយកន្លះគីឡូកន្លះគីឡូក្តាមហ្នឹងយើងចូលមកស្រស់តែអញ្ចឹងទៅបានលាយទឹកម្រេចទឹកម្ទេសអញ្ចឹងទៅហើយយើងមានញ៉ាំងៅកែបដែរបាទជាតិហើយអត់បានថតសកម្មភាពញ៉ាំអីទេបន្ទាប់មកយើងអឺថតដល់ពេលល្ងាចឡើងទេសភាពពេលល្ងាចឡើងគឺវាស្អាតហើយបាទយើងបោះតង់បោះអីសម្រាប់លេងអញ្ចឹងទៅបងប្អូនខែនេះអាចទៅលេងបានបាទនៅភ្នំជ្រាវគឺទេសភាពស្អាតណាស់បាទសូមអរគុណជួបគ្នាវីដេអូក្រោយ bye bye.